ដំណើរនៃការបង្កើត call app របស់លោកហ៊ុនសែនគឺឈានទៅរកបង្កើតបណ្ដាញទំនាក់ទំនងនៅកម្ពុជាបន្ទាប់មកហ៊ុនសែននឹងបិទបណ្ដាញទំនាក់ទំនងសង្គមល្បីៗដូចជា Facebook Chat Instagram អីនៅកម្ពុជាស្ដាប់អាត្មានិយាយដំណើរនេះដំណើរទៅគ្រប់គ្រងកម្ពុជាដោយផ្ដាច់មុខជំរាបបងប្អូនទាំងអស់ហើយឥឡូវនេះយើងដឹងថា call app នឹងបើរៀនណាហើយប៉ុន្តែយើងដឹងនឹងពីដើមដឹងថារបស់លោកហ៊ុនសែននិងគ្រូសាគាត់ហើយជាវថាលឹមជាវថាដែលជាចាងវាង fresh new នឹងគ្រាន់តែជាតំណាងឯងគេចេញមកថានេះ call app founder and ceo លឹមជាវថា told cnn the app has been downloadរី100,000 150,000នាក់នៅក្នុងពេលនេះមក150,000ដងណាគេហៅ 15,000 times and does not monitor collect or store user data ជឿវាទេអាកន្លែងថា does not monitor or collect user data បានន័យថាមិនប្រមូលទិន្នន័យរបស់អ្នកប្រើប្រាស់មិនគ្រប់គ្រងមិនលួចណាមិនលួចទិន្នន័យរបស់អ្នកប្រើប្រាស់Store it use end to end encryption to ensure data and call remain refused he said អានឹងគាត់និយាយថាមានសុវត្ថិភាពប្រើប្រាស់បានន័យថាអ្នកដែលប្រើ call up នឹងគឺមានសុវត្ថិភាពប្រើប្រាស់គ្រាន់តែចេញមកបដិសេធអត់មានអ្នកណាចោទប្រកាន់ទេប៉ុន្តែគាត់ចេញមកប្រាប់ CNN ប្រាប់ភ្លាមថា call app នឹងបានដោនឡូតចំនួន150,000អ្នកប្រើប្រាស់ហើយ150,000ដងហើយក៏ប៉ុន្តែ call app គឺមានសុវត្ថិភាពប្រើប្រាស់តទល់គ្នាមិន call app មិនលួច data មិនលួចទិន្នន័យអ្នកប្រើប្រាស់អាណាសួរឯងចាអាណាជឿទេសូម្បីតែលេខទូរស័ព្ទមិនមានសុវត្ថិភាពផងលេខទូរស័ព្ទរបស់ឯកឧត្តមសឹមកឹមសខាគាត់និយាយជាមួយសៃមុំហ្នឹងដែលយើងតែងយកមកលេងសើចត្រូវបានគេលួចថតយកមកចាក់ផ្សាយពេញ Fresh New ហើយលោកកឹមសខានោះទៀតមិនព្រមដាក់ពាក្យបណ្ដឹងបើសិនជាគាត់គិតពេលហ្នឹងគាត់ដាក់ពាក្យបណ្ដឹងប្រឆាំងជាមួយនឹងការយករឿងផ្ទាល់ខ្លួនយករឿងឯកជនគេមកចាក់ផ្សាយបណ្ដឹងទាំង Fresh New បណ្ដឹងទាំងក្រុមហ៊ុនទូរស័ព្ទក៏ប៉ុន្តែហេតុអីបានគាត់មិនបណ្ដឹងយ៉ាងណាក៏យើងត្រូវប្តឹងនៅពេលនឹងទោះបីយើងដឹងថាតឡាកាមិនកាត់សេចក្តីឲ្យគាត់ឈ្នះទៀមទាសំឡងពី Fresh New ទៀមទាសំឡងពីនេះមិនបានក៏ដោយក៏យើងត្រូវតែដាក់ពាក្យបណ្ដឹងដើម្បីអន្តរជាតិគេមើលឃើញយើងសោកស្ដាយចុងក្រោយមកទៀតចុងក្រោយមកទៀតអ្នកសំឡេងមន្ត្រីធំធំរបស់គណៈបកប្រឆាំងត្រូវបានគេលួចយកមកបើកកាយនៅក្នុង Fresh New សួរថា Fresh New មានវិជាជីវៈជាអ្នកសារព័ត៌មានត្រឹមត្រូវទេដែលយកសំឡេងបាយធ្លីគេដែលនិយាយតាមលេខទូរស័ព្ទមកដូច្នេះហើយតើមានសុវត្ថិភាពត្រង់ណាចំពោះការប្រើ call app បន្តទៅទៀត Only you and the person you are communicating with can read or listen to the message and call nobody in between he said.បានគាត់និយាយថាមានតែអ្នកប្រើប្រាស់ពីរអ្នកឆ្លងឆ្លើយគ្នាទេដែលដឹងរឿងគ្នាគ្មានអ្នកទី3នៅក្នុងនឹងទេ
គាត់ចេញមកបដិសេធដោយគ្មានការចោទប្រកាន់ដូច្នេះវាបញ្ជាក់ឲ្យឃើញថាប្រជាពលរដ្ឋកម្ពុជាគ្មានទំនុកចិត្តនៅក្នុងការរស់នៅក្នុងរបបដែលរាជានហ៊ុនសែននឹងទេអានឹងវាស្ដាយឲ្យឃើញណាសូម្បីតែការនិយាយចេញមកចោះរឿងកន្លងមកនឹងតើរឿងលេខទូរស័ព្ទក្រុមហ៊ុនដែងលោកលីចន្ទរវត្តក៏ត្រូវបែកធ្លាយអារឿងឯកជនគេសោះអ្នកណាមិនខូចមិនខលបើនិយាយរឿងខូចខលគណៈបពាជននេះកំពូលខូចជាងគេសូម្បីតែលោកហ៊ុនសែនខ្លួនឯងណាសូម្បីតែលោកហ៊ុនសែនខ្លួនឯងក៏លោកខូចជាងគេដែរហេតុអីក៏មិនមានដំណោះស្រាយហេតុអីក៏មិនមានការស្រាវជ្រាវស៊ើបអង្កេតឯកឧត្តមកឹមសុខាយកសម្លេងគាត់និយាយជាមួយសីមុំមកចាក់ផ្សាយបានណាប៉ណៃហើយអ្វីដែលយើងឆ្ងល់ឯកឧត្តមកឹមសុខាគាត់មិនប្តឹងសួរថាហេតុអីមិនប្តឹងទី1ប្តឹងក្រុមហ៊ុនទូរស័ព្ទទី2ប្តឹង Fresh New ប្តឹងទាសំណងចិត្តប្តឹងរោអ្នកនៅពីក្រោយខ្នងក៏ប៉ុន្តែហេតុអីឯកឧត្តមកឹមសុខាមិនប្តឹងមិនជឿទុកចិត្តលើប្រព័ន្ធតឡាកានៃរបបលោកហ៊ុនសែនលោកច័ន្ទលីច័ន្ទរាវុធអគ្គលេខាគណៈបកភ្លឹងទៀនត្រូវបែកធ្លាយសម្លេងពួកវាយកទៅចោះផ្សាយពេញណាពេញណីហេតុអីគាត់មិនប្តឹងព្រោះយើងពុំមានជំនឿលើប្រព័ន្ធតឡាកានៃរបបលោកហ៊ុនសែនត្រង់នេះឯងដែលថាពលរដ្ឋកម្ពុជាណារាល់ថ្ងៃនេះណាអុកញ៉ាមេតបមេប៉ូលីសនានាហ៊ុនសែនគ្រប់គ្រងទាំងអស់មិនមែនគ្រប់គ្រងក្នុងឋានានុក្រមជាតិទេគឺគ្រប់គ្រងលក្ខណៈផ្ទាល់ខ្លួនរបៀបមេបងរបៀបបងធំគ្រប់គ្រងពួកកូនចៅកូនចៅណាក្បត់កូនចៅណាចោចាគ្នាយើងគិតមើលអាព្រឹទ្ធាចារ្យម្នាក់ដែលជាអតីតគណៈបកហ៊ុនសែនពេជ្រគាត់និយាយរឿងស្ដាច់សោះរឿងនឹងរឿងផ្ទាល់ខ្លួនគេមិនអាចយកអារឿងគេនិយាយរឿងផ្ទាល់ខ្លួនសំដែងមតិផ្ទាល់ខ្លួនមនុស្សតែ2នាក់ព្រឹទ្ធាចារ្យឈ្មោះអីទេភ្លេចបាត់ហើយរួចទៅយកអាសំឡេងគាត់ចោចាគ្នា2នាក់រឿងឯកជនភាពគេសោះមកផ្សាយរួចចោតប្រកាន់គាត់ថាប្រមាថព្រះមហាក្សត្រដែលគាត់ហៅស្ដាច់រាល់ថ្ងៃដូចមន់ញីអីគេមន់ជាប់ជើងអត់ទេអត់ចោតត្រូវទេរឿងតើខ្លួនដូចអាត្មាក៏អាត្មាធ្លាប់និយាយរឿងស្ដាច់មិនល្អរឿងផ្ទាល់ខ្លួននៅក្នុងឆាតជាមួយគ្នាអាត្មាដែរក៏ប៉ុន្តែអាត្មាមិនផ្សាយជាសាធារណៈទេប៉ុន្តែបើសិនជាគេយកសម្លេងនោះទៅដល់ចោតប្រកាន់ថាយើងប្រមាថព្រះមហាក្សត្រមិនចង់បង្ខំគេត្រូវតែរឿងផ្ទាល់ខ្លួនគេអញ្ចឹងបើសិនជាចោតពលរដ្ឋខ្លួនឯងដែលនិយាយរិះគន់ព្រះមហាក្សត្រចោតថាប្រមាថព្រះមហាក្សត្រអារឿងគេនិយាយផ្ទាល់ខ្លួនហ្នឹងអញ្ចឹងវៀតណាមថៃដែលជេរព្រះមហាក្សត្រខ្មែរទាំងអស់ឯងមិនឲ្យតឡាកាឯងដល់ចាប់គេទាំងអស់មកថាប្រមាថព្រះមហាក្សត្រក្សត្រឯងមិនមានឥទ្ធិពលណាគ្រប់បន្តពរឿងឯកជនភាពគេមិនពេញចិត្តគេនិយាយគ្នាប្រគេបានដូច្នេះរឿងខូលអាប់វាមិនមែនរបស់លោកមួយដែលតកែប្រាស់ញូទេរឿងខូលអាប់គឺរឿងពិតរបស់លោកហ៊ុនសែន 100% បើមិនជារបស់លោកហ៊ុនសែនទេលោកហ៊ុនសែនមិនប្រឹងឃោសនាឲ្យមិនបង្ខំដាក់កំណត់ឲ្យពលរដ្ឋឲ្យមន្ត្រីក្រមអាវាតដោនឡូតយកទៅប្រើទេហើយពួកដែលអ្នកដោនឡូតទៅប្រើពួកអ្នកចេញមកច្រៀងចម្រៀងខូលអាប់របស់ខ្មែរផ្សកំត្រូលរបស់អេតខ្មែរច្រើនណាស់ហេតុអីក៏មិនបង្កើតមិនមានទៅមុខរួចអេតតំណាក់តំណងគ្នាច្រើនណាស់អ្នកបង្កើតអេបនៅក្នុងស្រុកខ្មែរហេតុអីក៏ទៅមិនរួចដោយសារហ៊ុនសែនមិនគ្រប់គ្រងអានេះរបស់គ្រួសារហ៊ុនសែនដូច្នេះបែរមកវិញយើងសរុបសេចក្តីថាសូមឲ្យបងប្អូនកុំប្រើល្អជាងអើបើគេបង្ខំឲ្យដោនឡូតទំនាក់ទំនងធ្វើការទំនាក់ទំនងដោយយើងទំនាក់ទំនងទូរស័ព្ទធម្មតាបានហើយណាប្រើទៅ
មកអាទិត្យអីប្រើគ្នាតិចទៅប្រើយូរយូរភ្លេចហើយគ្មានអ្នកណាមកបង្ខំយើងឲ្យយើងត្រូវតែប្រើឲ្យលុបឆាតឲ្យលុប Telegram ឲ្យលុប WhatsApp រួចឲ្យត្រូវតែប្រើ Call up នឹងទេអត់ទេដំណើរហ៊ុនសែនធ្វើបែបនេះកំពុងឈានទៅរកបិទ App 33ដូចជា App Chat ឬមួយដំណើរបន្តិចទៀតហ៊ុនសែនអាចបង្កើតប្របណ្ដាញទំនាក់ទំនងសង្គមមួយទៀតនៅពេលនឹងអាចបិទ Facebook នៅកម្ពុជាដំណើរនេះឈានទៅរកនឹងដំណើរនេះហ៊ុនសែនទាញទៅរកដើម្បីឲ្យប្រជាជនបើសិនជាបិទ Facebook នៅពេលនឹងបិទបណ្ដាញសង្គមអន្តរជាតិធំធំនៅពេលនឹងវាពលរដ្ឋមិនពេញចិត្តដូច្នេះហ៊ុនសែនដំបូងបង្កើតឆាតបង្កើត Call App ឲ្យយើងមានទំនាក់ទំនងគ្នាទី2ហ៊ុនសែននឹងឈានទៅរកការបង្កើតបណ្ដាញទំនាក់សង្គមឯករាជ្យមួយរបស់ខ្មែរឲ្យចិនបង្កើតឲ្យទៅហ៊ុនសែននឹងគ្រប់គ្រងរួចបង្ខំឲ្យពលរដ្ឋប្រើបណ្ដាញទំនាក់ទំនងនោះរួចបិទ App ផ្សេងនេះជាគំនិតរបស់ហ៊ុនសែនអរគុណ